ខ្លួនអើយខ្ញុំមិនឃើញតែយកគាត់ទៅមានគ្នាមានគ្នាយើងវាបកបញ្ហាយើងយើងមកចាំមិនមកចាំខ្ញុំឆាតតែមើលពួកអីវាអត់ខ្វាក់មើលខ្ញុំមិនឲ្យកូនខ្ញុំដឹងណាមួយមិនឲ្យអ្នកសុកដឹងលោកគាត់វាយមួយថ្ងៃដែរអីខ្ញុំចាប់ថាចាំខ្ញុំឆាតតែមើលមកអត់មានទេគាត់មកដល់ចូលអត់មានរឿងអីមកដល់កំរាមយើងមកត្មងគាត់កំរាមយើងមកត្មងឡានពពកពីក្រោយមកដល់ចូលផ្ទះពពកពីក្រោយលោកនៅតែនៅតែឈ្នួលណាល្បែងធ្វើកើតល្បែងកើតហឹង្សាវាយប្រពន្ធវាយកូនឆ្លុះប្រកាសប្រចាំអញ្ចឹងមែនទេបងល្បែងហ្នឹងណាចាប៉ិនអូនឯងចាំនិយាយជាប៉ិនរឿងហ្នឹងក៏ប្រែមិនខ្លាចថាឡានហ្នឹងទៅណាទៅណីអត់បានទេណាពួកអីបាទបងប្អូនប្រិមត្តទស្សនិកជនបានទទួលទានជាបហើយតែក៏ខ្ញុំមិនសូវជាចង់ស្ដាប់ច្រើនដែរបាទព័ត៌មានថ្ងៃនេះទី1ទុកស្រីប្តីលេងមាន់បាទទី2ម្ចាស់ក្រុមហ៊ុនជាប់កស៊ូទទួលស្គាល់ថាស្អុយពិតប្រាកដមែនបាទឥឡូវយើងនិយាយមករឿងកុំឲ្យបងប្អូនពិបាកស្ដាប់ហើយក៏ពិបាកយល់បាទឥឡូវនេះបងប្អូនប្រជាពលរដ្ឋដែលជាស្ត្រីមេផ្ទះដែលរងការធ្វើបាបពីប្តីដែលលេងល្បែងស៊ីសងមន់ជុលអនឡាញពេលដែលចាញ់របស់លក់ខ្សែកលក់ខ្សែដៃខ្សែជៀនអស់មកដល់ផ្ទះរករឿងវាយប្រពន្ធហើយរហូតដល់ប្រពន្ធឈឺប្រពន្ធរៀបការមកខ្ញុំអញ្ចឹងបងប្អូនប្រិយមិត្តទស្សនិកជនជាទីគោរពខ្ញុំមិនសមផ្សាយ2លេខគ្រឿងលបាយស៊ីសងនៅក្នុងខេត្តត្បូងឃ្មុំបងប្អូនឃើញហើយបងប្អូនយើងជុំអ៊ូអ៊ូទាំងហាងកាហ្វេទាំងអីគឺផ្ដំគ្នាលេខលបាយស៊ីសងលបាយស៊ីសងវាមិនអាចផ្ដល់ផលចំណេញទៅដល់សង្គមគ្រួសារឬសង្គមជាតិហើយវាអាចធ្វើឲ្យគ្រួសារយើងមានបានទេឲ្យតែពាក្យថាលបាយស៊ីសងផ្ដល់លុយឥឡូវនេះបងប្អូនទាំងអស់គ្នាបានទទួលទានជ្រាបហើយក៏បានស្ដាប់ដែរពីលបាយស៊ីសងរហូតដល់ស្ត្រីត្រូវបានប្តីវាយលក់របស់របរអស់នេះបានប្តឹងមកខ្ញុំអញ្ចឹងតែលបាយស៊ីសងដែលខ្ញុំផ្សាយមិនបលមិនសមមិញហើយក៏មានបុគ្គលមួយចំនួនខមមិនតែពាក្យមិនសមរម្យមកលើរូបខ្ញុំបាទខមមិនសិតតែគេយកលុយម្ដាយលោកឯងមកលេងហីអ្នកខ្លះខមមិនមកពីថៃតែថានៅកន្លែងឃុំសន្លប់ហ្នឹងពូគាត់ហ្នឹងគឺជាមេជុលមន់រហូតបានកើតជាមេឃុំមកមានតែអញ្ចឹងទេនេះជាសម្ដីរបស់គាត់ណាគាត់ខមមិនចូលខ្ញុំផ្ញើសារមកខ្ញុំតែខ្លាំងឯងមកជួអញថៃអីអញ្ចឹងក៏មានណាមានអ្នកជេរប្រមាថខ្ញុំក៏មានរហូតដល់ប៉ូលីសហើយលេងរហូតដល់ប៉ូលីសខមមិនចូលមកខ្ញុំមិនទៅយកលុយគេមិនអោយឯងខ្ញុំសួរថាលោកប៉ូលីសឯងណាស្ដាយដែរលោកពាក់អាវជាមន្ត្រីសមត្ថកិច្ចឲ្យលោកចូលមកខមមិនភាសាដល់មិនសមរម្យដល់មិនមានក្រមសីលធម៌តទៅសោះលោកបើសិនជាខ្ញុំហ្នឹងទៅសំលុយគេមិនបានខ្ញុំផ្សាយគេបើខ្ញុំទៅដាក់ការសំលុយគេខ្ញុំផ្សាយគេលោកធ្វើតាមច្បាប់ទៅចុះណាអាចផ្សាយពីខ្ញុំវិញក៏បានអាចធ្វើតាមផ្លូវច្បាប់ជាងចំណុចណាក៏បានដែរនេះគឺលោកចោទប្រកាន់ខ្ញុំដែលគ្មានមូលដ្ឋានស្ដាយក្នុងនាមលោកជាមន្ត្រីសមត្ថកិច្ចម្នាក់ណាអត់ណាអត់មែនទេខ្ញុំក៏សង្ឃឹមដល់ថ្នាក់លើរបស់លោកប្រហែលជាខេត្តត្បូងឃ្មុំ
ក៏មើលឃើញចំណេះខ្ញុំផងដែរហើយក៏ខ្ញុំដាក់រូបលោកដែរប្រហែលជាអាចមេរបស់លោកណែនាំលោកទីទៅមិនដឹងថាអង្គភាពផែនខាងណាទេខ្ញុំគិតថាបើមេរបស់អស់លោកឃើញសូមឲ្យផ្ដាំផ្ញើទៅមេអស់លោកផងមើលបដាយបដាយកូនចៅផងអាម្សិលមួយដែលកមិនមកចូលខ្ញុំខ្ញុំផងណាស្ទើរណាបងប្អូនហើយស្ទើរមែនទែនណាស្ទើរណាសាក់បណ្ដៃទៅទូចបំផុតហើយសាក់ធំយ៉ាងនេះទៀតល្អមកសមត្ថកិច្ចគេមានតែចូលរួមសហការជាមួយអ្នកសារព័ត៌មានដើម្បីលុបបំបាត់លបាយស៊ីសងតែវាលេងដូចលាក់ដោយសមត្ថកិច្ចមិនឃើញគេមានតែការចូលរួមចំណែកឯងក៏មិនមកភ្លាវភ្លាវអូនស្ទើរឯងមែនក្នុងគោលបំណងណៃក៏មិនមកបងបែបនេះប្រហែលជាណៃឯងពាក់ព័ន្ធជាមួយលបាយក៏ឬយ៉ាងណាបងមានចោលទេបងគាត់តែជាសួរសំណួរទៅបងឯងថាបងឯងហ្នឹងឯងពាក់ព័ន្ធជាមួយលបាយឬយ៉ាងណាបានបងឯងក៏មិនមកបងប៉ុន្តែអាប្អូនប្រមាណអ្នកនោះក៏មិនមកនោះគឺគាត់ពាក់ព័ន្ធសិលបាយអ្នកលេខលបាយក៏មិនខ្ញុំមិនថាទេធម្មតាកន្លែងគាត់មានលបាយហើយគាត់ថាថាមកខ្ញុំប្រពន្ធកូនពួកគាត់គាត់នៅហ៊ានវាយទៅសាចាញ់លបាយឬដល់ខ្ញុំទៅផ្សាយកន្លែងលបាយគាត់លេងរាល់ថ្ងៃឬអីគាត់មិនជេរមិនថាខ្ញុំអត់អីជេរចុះបងបាទចុះបងជេរចុះខ្ញុំអត់ខឹងទេណាប៉ុន្តែកុំឲ្យជ្រុលពេកណាជ្រុលពេកខ្ញុំប្រហែលជាអាចទៅដល់ផ្ទះបងបានខ្ញុំទៅធ្វើតាមផ្លូវច្បាប់បានអញ្ចឹងណាបាទជ្រុលពេកហើយមិនខ្ញុំមិនឆែកប្រវត្តិរូបអស់លោកខ្ញុំមិនស្គាល់ទេអ្នកដែលមិនខ្ញុំឆែកប្រវត្តិរូបខ្ញុំដឹងលោកនៅណាទេនោះអញ្ចឹងខ្ញុំគិតថាមិនយកអភ័យជួយទេខ្ញុំដឹងថាអស់លោកនោះវាមានកម្រិតហ្នឹងហើយអញ្ចឹងខ្ញុំសូមជំរាបជូនទៅដល់បងមេប៉ុស្តិ៍នៅក្នុងខេត្តត្បូងឃ្មុំជនប៉ុស្តិ៍ប្រហែលប៉ុស្តិ៍ខ្ញុំមកប៉ុស្តិ៍នោះសិនសូមបងមេត្តាចូលរួមសហការលុបបំបាត់អារឿងលបាយស៊ីសងបងចូលនេះផងខ្ញុំរាប់ប៉ុស្តិ៍ហើយសិនបាទតែខ្ញុំត្រូវចោះទៅតែខ្ញុំនឹងទៅជួបប៉ុស្តិ៍តើកន្លែងបងមានលបាយចឹងអីអត់ជម្រាបប៉ុស្តិ៍វិញប្រហែលនេះនេះឃុំនេះប៉ុស្តិ៍2 4 6 8 10 12 14 16 18 20 21 22 23 24 25 26 27 28 29 30 31 33 35 38 38 40 42 44 46 47 52 54 56 57 60 62 64បាទ64ប៉ុស្តិ៍អញ្ចឹងខេត្តត្បូងឃ្មុំមាន64ប៉ុស្តិ៍បងប្អូនសរុបរួមនៅក្នុងខេត្តត្បូងឃ្មុំមាន64ប៉ុស្តិ៍ណាដល់ក្នុងខេត្តត្បូងឃ្មុំមាន64ប៉ុស្តិ៍8អធិការបាទសួស្តីបងបាទនៅខេត្តត្បូងឃ្មុំមាន64ប៉ុស្តិ៍8អធិការអញ្ចឹងបងប្អូនក៏សូមគោរពបងក្នុងនាមជាមន្ត្រីសមត្ថកិច្ចខ្ញុំជាអ្នកសារព័ត៌មានសូមគោរពបងទាំងអស់គ្នាដែលជាមន្ត្រីបាទណាសូមគោរពដល់បងប្តីសមត្ថកិច្ចមិនថាបងស្នងការបងជនីស្នងការរងលោកអធិការលោកមេប៉ុស្តិ៍អីទេអញ្ចឹងសូមបងចូលរួមសហការផងមេបងកុំចោទតែបងអូនចង់ទៅបំបាក់ស្មារតីមន្ត្រីសមត្ថកិច្ចឬមួយក៏អីព្រោះវាសិតតែជាសំណងពររបស់បងប្អូនប្រជាពលរដ្ឋដាក់តែ location ដាក់តែទីតាំងមកឲ្យខ្ញុំទៅផ្សាយក្នុងនាមខ្ញុំវិស័យព័ត៌មានក្នុងអង្គភាពសារព័ត៌មាន SBR មានអាជ្ញាប័ណ្ណត្រឹមត្រូវមានលិខិត
បញ្ជាក់ត្រឹមត្រូវអញ្ចឹងខ្ញុំអាចទៅផ្សាយបានហើយណាអញ្ចឹងសូមបងបងមន្ត្រីសមត្ថកិច្ចនៅប្រចាំប៉ុស្តិ៍ទាំង62ប៉ុស្តិ៍និង8អធិការពេលដែលបងផ្សាយសូមពលរេការជួយបងសូមបងទទួលទូរស័ព្ទបងផងណាសូមបងទទួលទូរស័ព្ទបងផងយើងធ្វើទាំងអស់គ្នាដើម្បីចូលរួមលុបបំបាត់ល្បែងស៊ីសងដើម្បីភូមិឃុំសុវត្ថិភាពទាំង7ចំណុចមានការលួចឆក់ប្លន់ហិង្សាការជួញដូរគ្រឿងញៀននិងបទល្មើសផ្សេងផ្សេងទៀតម្ល៉េះហើយសូមបងបងមេត្តាចូលរួមសហការទាំងអស់គ្នាក៏មានការខឹងសម្បាអីបាទខ្ញុំជឿជាក់ថាបងបងជាមន្ត្រីប៉ុស្តិ៍ខ្ញុំដឹងច្បាស់ណាស់ប៉ុស្តិ៍បងនីមួយនីមួយគោដៅបងទឹកដីប្រមាណប្រមាណខ្ញុំជឿជាក់ថាពួកបងបងដឹងថាកន្លែងណាមានអីមានកន្លែងណាមិនអីប៉ុន្តែខ្ញុំក៏មិនចោទបងដែរប៉ុន្តែសូមឲ្យបងចូលរួមសហការជាមួយនឹងបទល្មើសលបៃស៊ីសងអស់នេះពុទ្ធិសាអីលបៃស៊ីសងនេះមិនទាំកើតមួយថ្ងៃពីរថ្ងៃទេរាប់ឆ្នាំមកហើយបាទវា3 4 5ឆ្នាំមកហើយសម្ដេចមានអន្តរសាសប្រកាសម្ដងទៅបិទម្ដងទៅបន្ទាប់ពីសម្ដេចស្ងាត់មិនតិចទៅចាប់ដល់បើកវិញទៅតែខ្ញុំមិនដឹងថាគាត់ខុកខិតជាមួយខាងណាឬអីយ៉ាងណាយ៉ាងណីទេប៉ុន្តែសូមចូលរួមសហការរឿងលបៃស៊ីសងលបៃស៊ីសងដូចខ្ញុំដាក់ពីខាងដើមសារសម្លេងអញ្ចឹងវាយប្រពន្ធវាយកូនណាធ្វើបាបប្រពន្ធធ្វើបាបកូនធ្វើឲ្យមានហិង្សាក្នុងគ្រួសារធ្វើឲ្យមានការកើតកោចោលលួចចោលឆក់ចោលប្លន់ធ្វើឲ្យអសន្តិសុខដល់សង្គមជាតិធ្វើឲ្យសេដ្ឋកិច្ចសង្គមមានផលលំបាកឯងបងបងខ្លះគឺថាអឺសេដ្ឋកិច្ចពិបាកសេដ្ឋកិច្ចម៉ាប៉ុន្តែអត់ប្រឹងរស់ស៊ីខ្ញុំឆ្ងល់នេះខ្ញុំនិយាយមួយចំនួនណាបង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 កម្រើអាចខ្លួនខ្ញុំនិយាយមួយចំនួនខ្ញុំគិតថាបងបងមួយចំនួនដែលគាត់ឆ្ងល់ថាអូយលំបាកសេដ្ឋកិច្ចស្រុកខ្មែរលើបាក់រស់ស៊ីណាប៉ុន្តែខ្ញុំសួរថាមានតែរស់ស៊ីអត់ពេលឆ្ងល់នេះមានបានចេញចរោស៊ីទេអត់បានចេញចរោស៊ីទេព្រមគ្នាលេងល្បែងណាខ្ញុំសួរថាបងឯងក៏ចង់ឈ្នះគេក៏ចង់ឈ្នះសុស្ដីអូនសុស្ដីបាទគេក៏ចង់ឈ្នះយើងក៏ចង់ឈ្នះណាហើយយើងលេងល្បែងជាមួយកុំព្យូទ័រណាដែលយើងឈ្នះកើតដែរទេឈ្នះល្បែងយកលុយទៅចូលក្រៅអូខេសុបាយហូបចុកចាញ់ល្បែងអស់ប្រចាំរបស់លក់លេងល្បែងអស់របស់ដើរកើតការខ្ចីគេមិនសងគេកើតការចំនួនហឹងសាដើរលួចឆក់ប្លន់អានេះវារឿងផ្ដើមចេញពីលបែងហើយវាមិនមែនទាំងអស់ទេក៏ប៉ុន្តែចង់ឲ្យបងមកឡាយនៅព្រែកលាវម្ដងបើអ្នកលេងណាព្រែកលាវណាព្រែកលាវអូនបងស្គាល់ព្រែកលាវណាហ្នឹងមើលបងងុំហ៎ក៏ធំហ៎អូព្រែកលាវក៏ធំនោះហ៎ថ្ងៃណាអូនចាំមើលបងឈឺពេលបានទៅដាក់ទីតាំងដាក់អីបងប្រាប់ឯងលេខទូរស័ព្ទបង Telegram ផ្ទាល់មកណាកុំឲ្យយើងលាក់ការកុំឲ្យយើង comment ទៅឲ្យបងប្អូនយើងខ្លះគេអត់សប្បាយចិត្តគេស្គាល់យើងគេខឹងយើងណាបងប្អូនយើងណាអាច comment បាទអាចដាក់ចូល Telegram របស់ខ្ញុំផ្ទាល់មកណាខ្ញុំនឹងលាក់ប្រភពជូនបងប្អូនហ្នឹងហើយនឹងរឿងចំពោះលបែងអញ្ចឹងក៏សំណុំពរដល់មន្ត្រីសមាគមសុមេតាលោកផលិតមើលផងណាខ្ញុំដើរមកខេតមកខេតបានដើម្បីមិនបានបិទទាំងអស់ក៏បានបិទខ្លះដើម្បីឲ្យកុំឲ្យវាពិបាកខ្លាំងពេក
ហ្នឹងហើយនឹងរឿងទី1ចូលរឿងទី2ណាប្រភពប្រជាពលរដ្ឋផ្ដាល់មកនេះគឺថាលោកអាបាស្រុកពញាសំទោសលោកអាបាស្រុកអីមិមុតបានជួដីឲ្យជនជាតិវៀតណាមដើម្បីបើកអាជីវកម្មទិញជ័របើកអាជីវកម្មទិញជ័រក៏ប៉ុន្តែខ្ញុំបានទៅសាកសួរអានេះវាជាព័ត៌មានបឋមទេលោកអាបាលខ្ញុំសូមអភ័យទោសផងអានេះគាត់តែព័ត៌មានបឋមទេបើសិនជាគេជួលលោកអាបាជួលដីគេមែនលោកអាបាផលិតមើលផងព្រោះជាប់កស៊ូស្អុយខ្លាំងណាស់ប៉ះពាល់ដល់ប្រជាពលរដ្ឋយើងទទួលស្គាល់កស៊ូស្អុយឯងបាទកសិផលទិន្នផលដែលបងប្អូនប្រមូលបានយើងទទួលស្គាល់សម័យចឹងណាបងប្អូនយើងទទួលផលបានច្រើនប៉ុន្តែការទិញដូរសូមឲ្យមានកន្លែងណាមួយដែលល្អជិះផុតឲ្យឆ្ងាយពីភូមិប្រជាពលរដ្ឋព្រមទាំងកន្លែងសាលារៀនសិស្សានុសិស្សក្មួយក្មួយទូទួលគាត់ទៅរៀនកុំឲ្យវាពេកពណ៌ជាខ្លួនល្អដល់ពួកគាត់ប៉ះពាល់ដល់ស្ទេអារម្មណ៍ពួកក្បាលគាត់រៀនមិនចូលប៉ះពាល់ដល់សុខភាពរបស់គាត់អញ្ចឹងសូមលោកអាបាលជួយពិនិត្យមើលចំណុចនេះផងបងប្អូនក៏មិនហ៊ានថាយដែររឿងបងជួយមិនជួយច្បាប់ទម្លាប់អីជារឿងបងឬរឿងបងមន្ត្រីហើយខ្ញុំអ្នកសារព័ត៌មានបានត្រឹមផ្សាយហើយនៅសំណុំពោណាខ្ញុំប្រិយលាវនៅឃុំរកាអាស្រុកកងស្រុកកងខេត្តកំពង់ចាមសម្បូរអ្នកលេងណាអូនៅចិត្តនេះអត់អីហ្នឹងឯងចាំមើលដាក់ទីតាំងហ្នឹងបង75ចឹងដាក់អី private មកដាក់ private មើលបងមកលេខទូរស័ព្ទបងមេតានេះខាងបងផុសគេសិនណា0977939សូត្រសុខសบายទេសូត្រកំសើបទេវាចាញ់នឹងតែមន់ល្អផងហ្នឹងឯងអឺអញ្ចឹងហើយនៅស្រុកមិមុតនោះដែលខ្ញុំទទួលបានព័ត៌មានមិនសមឲ្យខ្ញុំចុះទៅដល់ផ្ទាល់នោះគឺមានផ្លូវច្រកទៅឲ្យកួយគេហៅថាកួយច្រកដងរត់ណាដូនរត់គេហៅដូនរត់មិនដងឯដូនរត់ច្រកដូនរត់ហ្នឹងគឺមានឲ្យកស៊ូឃ្លាំងស្តុកកស៊ូទិញកស៊ូវាមាន4កន្លែងមាន4កន្លែងកន្លែងទី1ជាប់ផ្ទះប្រជាពលរដ្ឋបាទប្រហែលជា30ម៉ែត្រនេះគឺឃើញថាមានប្រជាពលរដ្ឋវៀតណាមមនុស្សដែរប៉ុន្តែតាមការបញ្ជារបស់បងស្រីដែលនៅក្បែរនោះគាត់ថាដីនោះគឺវៀតណាមទិញណាអារឿងវៀតណាមទិញបន្តិចខ្ញុំមិនដឹងទេរឿងអាជ្ញាធរប៉ុន្តែបើខ្ញុំឆ្ងល់បើសិនជាជនជាតិដីមកទិញដីនៅស្រុកខ្មែរយើងបានវាចម្លែកព្រោះច្បាប់យើងមិនឲ្យទិញអាចត្រឹមជួលឬមួយក៏ស្រាយផលជួលពីប្រជាពលរដ្ឋយើងបានប៉ុន្តែទិញខ្ញុំក៏មិនដឹងដែរបាទហើយជាចម្លើយរបស់បងស្រីដែលផ្ទះក្បែរនោះណាប៉ុន្តែអ្វីដែលជាពិសេសគឺផលប៉ះពាល់ខ្លួនស្អុយមិនល្អប៉ះពាល់ដល់ពួកគាត់កូនក៏ឈឺគាត់ពិបាកក្នុងការរស់នៅការហូបចុកអីចឹងណាអញ្ចឹងដាក់ជំរាបសួរបងបងវែងឡែនសមាការហ្នឹងហើយហើយឥឡូវនេះខ្ញុំបានមកកន្លែងទៅមកកន្លែងជាស្អុយមែនតើស្អុយស្អុយម៉ាស្អុយអស់ស្អុយស្អុយដល់លាក់ឈឺណាដៃទី2ឡានទី3ក៏ស្អុយឡានទី4ក៏ស្អុយស្អុយខ្លាំងមែនទែនមិនមែនស្អុយធម្មតាស្អុយរហូតដល់ឈឺបងខ្ញុំចង្គុនហ្នឹងហើយអញ្ចឹងឥឡូវនេះម្ចាស់ក្រុមហ៊ុនក៏បានខលមកខ្ញុំថាវិធីបងទទួលស្គាល់ថាស្អុយនៅបងទទួលស្គាល់ថាស្អុយពេលខែភ្លៀងយេះស្អុយខ្លាំងគាត់ទទួលស្គាល់បងប្អូនប៉ុន្តែខាងមន្ត្រីបរិស្ថាននេះក៏បានចុះដែរឲ្យគាត់រកឆ្នាំអីធ្វើកុំឲ្យស្អុយហីណាឯងក៏ខ្ជាយាមតំណងមកខ្ញុំបាទយើងខ្ញុំប្រាប់ថាអត់អីទេបងបងត្រូវធ្វើម៉េចកុំឲ្យមានខឹងស្អុយកុំឲ្យប៉ះពាល់ជាមួយប្រជាពលរដ្ឋអ្នកទៅសូត្រហ្នឹងឯងជាមួយប៉ះពាល់ជាមួយប្រជាពលរដ្ឋ
្មួយខ្មួយសិស្សានុសិស្សតមតីអ្នកបឋមក្មេងៗទូទូវាប៉ះពាល់ដល់គាត់ប៉ះពាល់ដល់ប្រស័យប្រសាទការចងចាំខួរក្បាលរបស់គាត់ណារឿងផ្សាយអត់បញ្ហាទេបងឲ្យតែបងធ្វើល្អស្អាតគឺខ្ញុំមិនបាច់ផ្សាយក៏បានខ្ញុំផ្សាយថាបងបានធ្វើឲ្យល្អក៏បានប៉ុន្តែបើបងចង់មកតំណាក់តំណងខ្ញុំមិនចង់ឲ្យខ្ញុំផ្សាយនៅក្នុងបកការណាមួយគឺខ្ញុំអត់ទេសូមផ្ដាំទៅម្ចាស់ក្រុមហ៊ុនបងវិញសំឡេងបងក៏មាននៅក្នុងនេះដែរបើខ្ញុំមិនបាច់ចាក់សំឡេងបងក៏មកថាខ្ញុំរសាសិទ្ធឲ្យបងណារសាសិទ្ធឲ្យបងអញ្ចឹងខ្ញុំសូមឲ្យបងជាម្ចាស់ក្រុមហ៊ុនដេប៉ូឃ្លាំងទិញជ័រកស៊ូនៅស្រុកមេមត់ខេត្តត្បូងឃ្មុំដែលបងទីតាំងសូមបងបន្តសម្រួលយ៉ាងណាកុំឲ្យមានផលប៉ះពាល់ដល់ប្រជាពលរដ្ឋហើយក៏ជាពិសេសក៏ស្នើសំដៅមន្ត្រីអាជ្ញាធរផ្នែកដែលពាក់ព័ន្ធលោកពូមេភូមិលោកពូមេឃុំប៉ុន្តែខ្ញុំឆ្ងល់ថាអញ្ចឹងចំណុចមួយដែលលោកពូមេឃុំថាវិធីផ្សាយទៅអត់អីខ្មួយផ្សាយទៅខ្មួយឲ្យផ្សាយទៅដើម្បីជំរុញឲ្យគេមានវិធីនានាខ្ញុំឆ្ងល់ថាលោកពូគឺជាអាជ្ញាធរមួយដែរហេតុអ្វីលោកពូមិនអាចធ្វើទៅបានតើបាទរងគំនាបពីមន្ត្រីថ្នាក់លើឬយ៉ាងណាអញ្ចឹងលោកពូខ្ញុំឆ្ងល់ហេតុអ្វីបើលោកពូអញ្ចឹងខ្ញុំគិតថាខ្ញុំអត់អាចបន្ទោសលោកពូបានទេខ្ញុំគិតថាលបាជាលោកពូមានគំនាបណាមួយហើយពីមន្ត្រីដែលពាក់ព័ន្ធថ្នាក់លើរបស់ពូទៅពូមិនហ៊ាននិយាយពូមិនហ៊ានថាពូតាមប្រភពប្រជាប្រដ្ឋបានខលមកខ្ញុំព្រឹកមិញនេះក៏បានបញ្ជាក់មកខ្ញុំថាគាត់បានរៀបការទៅមន្ត្រីច្រើនដងហើយប៉ុន្តែគ្មានចំណាត់ការតតសោះមានចំណាត់ការតតសោះឥឡូវនេះរហូតដល់គាត់ហ៊ានចេញមុខក្នុងការឡាយជាមួយខ្ញុំជាអ្នកសារព័ត៌មានទៀតខ្ញុំថាបងអើយឆ្ងាយណាស់ខ្ញុំសុំពេលសិនខ្ញុំសុំពេលឲ្យលុយចាក់សាំងសិនបងខ្ញុំទៅរាល់ថ្ងៃទៅអត់បានទេចិត្តចិត្តនេះខ្ញុំអាចទៅបានទេបងហ្នឹងហើយបើឆ្ងាយដូចយើងទៅមុនសុំមិញខ្ញុំទៅការឲ្យពេលលុយចាក់សាំងសិនអញ្ចឹងបងព្រោះមិនសុំមិញចាក់សាំងទៅមកវាដាច់មកកានអូបាយហូបទឹកខ្លួនឯងវាដាច់ចូល 200,000 ដែរបងប្អូនឯងពីរនាក់នោះមិនបានជាលុយអីមកទេប៉ុន្តែបានឲ្យបងប្អូនសប្បាយចិត្តព្រោះបងប្អូនខលមកខ្ញុំខមមិនមកខ្ញុំក៏ច្រើនដែរគាត់សប្បាយចិត្តតែខ្ញុំបានទៅផ្សាយជួយពួកគាត់ដើម្បីឲ្យបានដឹងដល់មន្ត្រីថ្នាក់លើឲ្យលោកបានមានការទទួលទានជ្រាបហ្នឹងហើយអញ្ចឹងវាអ្វីដែលជាចម្បងនោះវាពាក់ព័ន្ធជាមួយនឹងមន្ត្រីផ្នែកបរិស្ថានមន្ត្រីប្រជុំគេថាមន្ត្រីចំមុខណាចំមុខការណាបាទអញ្ចឹងមន្ត្រីបរិស្ថានខេត្តត្បូងឃ្មុំសំបងមេតាត្រួតពិនិត្យផងខ្ញុំមិនហ៊ានថាយ៉ាងបិចយ៉ាងម៉ាទេហើយបងបាច់ចេញសេចក្តីបំភ្លឺជាមួយខ្ញុំទេខ្ញុំប្រាប់ផ្ញើទៅមន្ត្រីបរិស្ថាននៅខេត្តត្បូងឃ្មុំប្រាំបងជាពិសេសអ៊ីសុំឲ្យបងប្អូនជួយแชร์អ្នកណាស្គាល់លេខមន្ត្រីបរិស្ថានអាចដាក់មកបានហើយដើម្បីខ្ញុំតាក់ទងទៅដាក់ Telegram ទៅគាត់ឬមួយក៏ Share ឲ្យគាត់ឃើញក៏បានដែរចឹងខ្ញុំគិតថាបងមិនបាច់ចេញសេចក្តីបំភ្លឺណាមួយឲ្យខ្ញុំមើលទេបងត្រូវព្យាយាមតាក់ទងជាមួយប្រជាពលរដ្ឋដែលគាត់ផាសព័ត៌មានដល់បងត្រូវតែដោះស្រាយជូនប្រជាពលរដ្ឋចឹងមិនថាខ្ញុំមិនថាទេបងយើងធ្វើជាមន្ត្រីយើងស៊ីប្រាក់ខែរដ្ឋបំរើរាជអញ្ចឹងថាវិការនេះបានពីរាជមកពីការបំពេញពីការប្រមូលមកអញ្ចឹងយើងជាមន្ត្រីបំរើរាជយើងមិនមែនជាមន្ត្រីថាកែរាជទេណាដាក់ឲ្យតន់កុំច្រឡំយើងមិនមែនជាមន្ត្រីថាកែរាជទេយើងមិនមែនជាជីវ័យរបស់រាជទេយើងជាមន្ត្រីគឺជាខ្ញុំកញ្ចះរបស់រាជយើងគឺជាចង្កូតទូកយើងគឺជាចង្កូតឡានដឹកនាំពួកគាត់ទៅរកផ្លូវល្អដើម្បីកាអភិវឌ្ឍណាធ្វើអញ្ចឹងអត់ត្រូវទេ
អញ្ចឹងខ្ញុំសូមឲ្យអស់លោកដែលជាមន្ត្រីផ្នែកបរិស្ថានសូមទៅជួយសិក្សាមើលផងខ្ញុំមិនហ៊ានថាបងយ៉ាងម៉េចយ៉ាងម៉ាជាមួយក្រុមហ៊ុនប៉ុន្តែបើពីមាត់ខ្ញុំខ្ញុំសឹកតែហ៊ានថាអន់តែម្ដងនេះមាត់ខ្ញុំនិយាយនៅវិស័យព័ត៌មានគេឲ្យយកមាត់ខ្លួនឯងនិយាយគេឲ្យយកប្រភពប្រជាប្រដ្ឋតែខ្ញុំហ៊ានថាអញ្ចឹងអន់បើបងហ៊ានបំភ្លឺថាមិនស្អីទេខ្ញុំដឹកដៃបងហើយកំពាក់ម៉ាស់ទៅមួយខ្ញុំឲ្យទ្រាំមិនបានណាមិនដឹងបាត់ថាកាត់របស់ខ្ញុំទេបើម្ចាស់ក្រុមហ៊ុនគេទទួលស្គាល់ថាស្អីគេទទួលអីហើយមន្ត្រីបរិស្ថានឆ្លើយថាមិនស្អីអាហ្នឹងស្រួយទេស្រួយហើយខ្ញុំហៅទៅជាមួយគេបាទខ្ញុំចំណាយសាំងឡានប្រេងឡានខ្ញុំសុខចិត្តខ្ចីគេខ្ញុំដឹកលោកទៅដល់ហើយប៉ុន្តែខ្ញុំជឿតែលោកក៏សិតតែមានឡានខ្ញុំនឹងទៅផ្ទាល់ជាមួយលោកឲ្យលោកដឹងហើយខ្ញុំហៅប្រជាពលរដ្ឋមកណាអេបើភ្លឺអីបើថាឥឡូវហ្នឹងកំពុងតែព្យាយាមកែសម្រួលឲ្យយ៉ាងណាយ៉ាងណីខ្ញុំមិនដឹងទេប៉ុន្តែរឿងវាច្រើនឆ្នាំមកហើយមិនមែនតែឥឡូវឡាទេអស់លោកមកបណ្ឌិតមើលហើយបាទអ្វីក៏ដោយដែលជាទុកកង្វល់របស់ប្រជាពលរដ្ឋបាទជាផាសុខភាពរបស់ប្រជាពលរដ្ឋក្នុងការរស់នៅលោកគួរតែមើលហើយមិនមែនតែចឹងទេហើយលោកកលែកមកវិញមើលផត់ពីចំការកស៊ូមកបន្តិចមកអើយផត់ពីកន្លែងទិញជាប់កស៊ូមកមកដល់កន្លែងអីអីសំរាមលោកតាលោកយាយអញ្ជើញដើរទៅវត្តថងសម្រាប់ផុសលើក្បាលលោកតាលោកយាយអស់លោកមានតែមើលផ្ទះប្រជាពលរដ្ឋកំពុងតែហូបបាយសម្រាប់សឹងតែហោះចូលចានបាយមូលហេតុអីកម្លែងចាក់សម្រាប់ដោយគ្មានការទុកដាក់ឲ្យបានត្រឹមទៅចាក់បង្ហៀបង្ហូរពេញផ្លូវផ្លូវបេតុងដែលស្អាតថវិការបស់មូលធិឃុំសង្កាត់ដែលទម្លាក់ថវិការកញ្ចប់ពីរាជរដ្ឋាភិបាលមករាប់រយលានដើម្បីអភិវឌ្ឍបានផ្លូវស្អាតបន្តឹងល្អនោះហើយផ្លូវប្រជាពលរដ្ឋធ្វើដំណើរធ្វើទៅមកបានសុខសប្បាយដើរស្រួលកុំឲ្យមានផលលំបាកផកភក់ប្រឡាក់ដៃប្រឡាក់ជើងប៉ុន្តែលោកមើលកន្លែងចាក់សម្ញាំរបស់លោកជាប់នឹងផ្លូវជាប់បន្តឹងនៅហុយបបិញនេះតែអាញាធោក៏ដូចគ្នាដើរមិនសល់មិញទៅមើលផលិតផ្លូវនោះណាគឺខ្ញុំឃើញថាមានអាញាធោភូមិឃុំសង្កាត់ច្រើនប៉ុន្តែបើអស់លោកទាំងអស់គ្នានឹងបើកភ្នែកឃើញមិនឃើញខ្ញុំមិនដឹងយ៉ាងណាប៉ុន្តែខ្ញុំនិយាយប៉ុណ្ណេះហើយអស់លោកល្មមតែឈឺក្បាលដែរជិះម៉ូតូកាត់តែឃើញអាញឹមដាក់ខ្ញុំមិនប្រាប់ថាមិនបាច់អាញឹមដាក់ខ្ញុំទេទៅមើលអាញឹមដាក់សម្រាមនោះតែនិយាយមួយសម្រាមតែធ្វើម៉េចស្អុយជាប់ឯងបងស្អុយខ្លាំងហ្នឹងហើយហ្នឹងកលែងមកវិញបន្តិចមានអាប្អូនមួយមិនសល់មិញនោះគេខាងជុលមួយគេខឹងខ្ញុំផុសរឿងសម្រាមគេស្យ៉ាខ្ញុំណែគេស្យ៉ាថាថាឲ្យខ្ញុំស៊ីសម្រាមឲ្យអស់អាប្អូនបងដូចវាជាចង់អត់សុខចិត្តមើលឯងដែរណាគាត់តែចង់ទេណាប្រយ័ត្នអូនឯងមិននៅតែក៏ខ្លួននិយាយភាសាមិនសមរម្យស្យ៉ាបងអូនឯងប្រហែលជាសួយស្យ៉ាបងហើយប្រើ caption ពាក្យពេចន៍មិនល្អហើយក្នុងនោះដែរបងអត់និយាយដល់រឿងគោលនយោបាយរបស់រាជរដ្ឋាភិបាលទេបងឯងនោះបើនិយាយពីការបញ្ចេញមតិរបស់ឯងស្យ៉ាបងឯងសិតតែរឿងនយោបាយសិតតែបបឆាំងនឹងបងអត់និយាយទេណាបងបងអត់ទាញអូនឯងចូលនយោបាយអូនឯងជាប់គុកទេប៉ុន្តែកុំចង់សាជាមួយបងណាបងបងផ្សាយដើម្បីប្រជាពលរដ្ឋបងឯងលេងល្បែងមែនណាវាប៉ះពាល់អារម្មណ៍បងឯងមែនបងឯងលេងអូនឯងយល់អូនឯងលេងប៉ុន្តែអូនឯងចាញ់អស់អូនឯងអត់រួចប្លង់គេទេប៉ុន្តែបុគ្គលមួយចំនួនដែលគាត់ចាញ់គាត់ទៅលួចប្លង់គេនោះវា
អាចថ្ងៃក្រោយគេអាចផ្លន់ខ្លួនឯងទៀតនោះបងឯងត្រូវទទួលទានជាចំណុចឲ្យច្បាស់ហ្នឹងបងប្អូនណាបងមិនចង់ឆ្លួតជាមួយបងឯងប៉ុន្តែរូបឯងបងសេវទុកហើយចង់ផ្ដាំទៅអាប្អូនថារូបឯងបងសេវទុកហើយបងមិនឲ្យបាត់ទេណាបងឆ្លួតតែជាមួយអ្នកមានសាក់មានអីទេជាមួយអូនឯងវាស្ទើរដៃតែបងទៅឆ្លួតជាមួយបងនិយាយត្រង់ហ្នឹងបងណាបងនិយាយត្រង់តែម្ដងនេះអាឈ្មោះនេះនេះបងនេះនេះនេះគេអានេះវាផតារឿងបាក់ខាំងទេទី1អឺអាហ្នឹងបាក់ប្រឆាំងអាហ្នឹងវាថាការបិទមតិនឹងការអានេះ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 មតិហ្នឹងនេះបងបងមានតតាងបងត្រឹមត្រូវណាវាវាផុសបងមានឈ្មោះមានអីវាបងនេះសម្រាប់វាសៀទៅវាសេខេបសិនឲ្យបងស៊ីសម្រាប់ឲ្យអស់ណាអានេះវាវាឲ្យបងស៊ីសម្រាប់អស់សម្រាមនៅពីពេញវាពីកាឥឡូវយើងបដោប្រធានបទពីអាក្មេងមួយនឹងចោះបងបាទបងលើកលែងឲ្យបងអូនប៉ុន្តែបងអូនព្យាយាមជាមួយបងទៀតប្រហែលជាបងជីដល់ផ្ទះបងអូនហើយបងអញ្ជើញមន្ត្រីសមាគមក៏ហៅបងអូនទៅសាកសួរណានោះសម្រាប់បងឯងបងឥឡូវយើងនិយាយរឿងដល់មន្ត្រីបរិស្ថានវិញតាំងពីជួរកស៊ូស្អុយមកប្រមាណ100ម៉ែត្រផងនៅក្នុងទឹកដីស្រុកមុននេះគឺសំរាមក្បែរផ្ទះប្រជាពលរដ្ឋប្រហែលជា100ម៉ែត្រទេបងប្អូនខ្ញុំទៅធម្មតាបងប្អូនសំរាមទៅតាមលំនៅឋានយើងនីមួយៗវាមានសពបែបយ៉ាងបាទសពបែបយ៉ាងអូណានរងល្បែងឥឡូវសិនមានអ្នករត់កៅណែអឺអាហ្នឹងគេហត់កៅទៅបងមិនដឹងរឿងរបស់គេតែជាសិទ្ធិរបស់គេរត់អីរត់ទៅយើងឃើញកន្លែងណាយើងផ្សាយកន្លែងហ្នឹងទៅហើយនៅតែមានបសុំមិញមានគេខមមិនថាផ្សាយតាផ្ទះគេមិនឃើញអីផងចុះមិនឲ្យម្ចាស់ផ្ទះប៉ឹងខ្ញុំទៅបើបងឈឺឆ្អាខ្លាំងពេកបងឲ្យម្ចាស់ផ្ទះប៉ឹងខ្ញុំទៅបាទម្ចាស់ផ្ទះអត់គាត់មានសិទ្ធិប៉ឹងតាខ្ញុំជំរាបចឹងនឹងទៅខ្ញុំផ្សាយលំពីនៅឋានគាត់មាន laptop មានម៉ោងពេលវេលាណាអ្នកចុចបញ្ជាម៉ាស៊ីនគាត់សារភាពអញ្ចឹងទៅហៅតាក់តាំងទៀតវិញវាអាចជាបានដែរព្រោះអនុសាសន៍របស់ប្រមុខថានិកនំសម្ដីមាសលោកបានបញ្ជាក់ហើយ